អូនអើយបងសុំវណែអូនឯងឈប់ទៅ ឈប់ស្អីគេ? អូយអូនឯងធ្វើអីដឹងខ្លួនឯងអើយ ធ្វើឲ្យដឹងខ្លួនឯងមិនអូនអត់យល់ទេនេះមិនផងឲ្យអូនឈប់ឈប់នេះមែនឈប់ញ៉ាំច្រើនមែនខ្លះអូនធាត់មែន? មែនទេ។ ចឹងឈប់ឲ្យអូនធ្វើខ្លួនខ្លះអូនស្អាតពេក? អឺអាហ្នឹងក៏មែនដែរ។ អូមិនផងឲ្យអូនឈប់រករឿងបែងមែន? អូយអាហ្នឹងបងដឹងថាអូនឯងឈប់មិនបានហើយមែនហ្នឹងទេឈប់នេះហ៎។ ស្អីនេះនឹងវាស្អី? ឈប់ទិញអីវ៉ាន់អនឡាញឈប់ទិញអីវ៉ាន់អនឡាញ អូយឈប់ស្អីនោះតែមិនទិញអីវ៉ាន់ក្រោយក្នុងបែងមកកេះហ៎? ហ៎មកកែងសិតតែអីវ៉ាន់អូនឯងទិញអនឡាញអញ្ចឹង។ ហ្នឹងហើយហ្នឹងហើយ អូមកគួបងមិនចឹងលោកអូនចឹងណាបាយឈ្មោះនេះបងមិនឆ្លើយមកអូនសិន។ លោកម៉ាក់ខ្ញុំផ្ញើអមីតាមកេះទៅប៉ោយប៉ែតវិញណាម៉ាក់ខ្ញុំអស់សមត្ថភាពចិញ្ចឹមហើយម៉ាក់អើយទិញអនឡាញអស់លុយច្រើនណា។ តាលុ អត់ទេមកកេះអូនទិញនឹងអស់លុយតែបន្តិចតា។ អស់លុយបន្តិចអីទិញឡើងមកកេះអស់លុយបន្តិចទៀត? អូយម៉ែស្ដាប់អូនសិនមកអស់តិចទេ។ មិនដែលទេអីវ៉ាន់ឡើងមកកេះប៉ុណ្ណាណីអស់លុយតិច។ អត់ទេអូននិយាយមែនតើអូនទិញនៅក្នុង live នៅ page room 22ទិញអីវ៉ាន់គាត់តម្លៃតែ1រៀល2រៀលឡើងទេ។ ណាមើលបើកមើលសិនមើល។ នេះឃើញអត់អូនទិញពី room 22 shop នេះតម្លៃធូរមែនណាបើមិនជឿបែងចូលមើល live គាត់ហ៎។ ហឹមតចូលមើល live ទៀត។ អឺគាត់អត់ផុសលក់ទេ page គាត់នឹងសម្រាប់ live ក្នុងមួយថ្ងៃគាត់ live 2ដងបើបែងចង់ទិញអីវ៉ាន់គាត់គាត់ live ពេលថ្ងៃម៉ោង2ហើយពេលល្ងាចម៉ោង7កន្លះកន្លែងគាត់ណាអីវ៉ាន់គាត់តម្លៃធូរហើយទិញរាយចំណេញមែនតែនបានតម្លៃបោះដុំណាណែបែងស្ទាបសាច់កណាត់មើល។ អឺ quality គេល្អណាស់។ អឺណែ crop top ក៏មានដែរពេលពាក់មកឃើញខ្លួនដូចជា six pack 5000។ អូនេះនេះវីអូមែន? Yeah. ឆក់ទៀត។ ចង់អួតក្រែមចូលរួមប្រើកាបូបកណាត់ចេកល្អហើយយើងមិនបាច់ចាំអស់លុយទិញថង់គេអូណាគ្នានេះអាវស្រីៗចូលចិត្តពាក់ឯងបងនេះអាវគេឡើងខ្ជូតសំខាន់មានប៉ុងស្រាប់ទៀតណានេះបងពាក់មួយ។ ពាក់ទៅអី? អូយពាក់អត់ពាក់អោនខឹងទេពាក់បោះខ្មៅនេះមួយមកពាក់ទៅវាល្អមើលនេះណាគ្នាផងផងពាក់បានទេព្រោះអត់មានប៉ុងស្រាប់។ និយាយមែនអ្នកទាំងអស់គ្នាអីវ៉ាន់ដែលលក់នៅក្នុង page room 22 shop នេះសិតតែតម្លៃសមរម្យហើយសំខាន់ quality ល្អទៀតគាត់លក់សិតតែរបស់ដែលយើងប្រើប្រាស់ជាប្រចាំថ្ងៃហ្មងណា។ អញ្ចឹងបងប្អូនអរគ្នាបើសិនជាចង់បានអីវ៉ាន់ដូចខ្ញុំមកកុំភ្លេចចូលទៅមើល live នៅក្នុង page room 22 shop។ សំខាន់នៅកន្លែងគាត់ទិញរាយតែបានតម្លៃដុំ។ ដូចខ្ញុំនិយាយចឹងកុំភ្លេចចូលមើល live បងប្អូនបើចង់ដឹងណាមានរបស់លក់ចាប់ពីចុងជើងដល់ចុងសក់ហ្មងបញ្ជាក់ម្ដងទៀតគាត់ live ក្នុងមួយថ្ងៃ2ដងពេលថ្ងៃម៉ោង2ហើយនិងពេលល្ងាចម៉ោង7កន្លះ។